ខ្លួនបរិមម្នាក់វ័យជាង30ឆ្នាំស្រវឹងស្រាជោគជាំរហូតអស់ធម្មពលបើកម៉ូតូទៅមុខលែងរួចបានដេកនៅលើម៉ូតូរហូតមេឃភ្លៀងទទឹកហើយបានអស់ម៉ូតូទៅជ្រកតាមសម្ចាប់ផ្ទះប្រជាពលរដ្ឋដេកម្ដងទៀតនៅវេលាម៉ោង 2:40 នាទីរំលងអត្រាឈានចូលថ្ងៃទី7ដុល្លារត្រង់ចំណុចផ្លូវលេខ272កាយ182សង្កាត់ទឹកលោកទី3ខណ្ឌទួលគោកអ្នកឃើញហេតុការណ៍ដឹងថាបរិមម្នាក់ជិះម៉ូតូហ្វុងកេរ៉េពណ៌ក្រហមទើបចេញពីផឹកស៊ីស្រវឹងខ្លាំងចាធ្វើដំណើរតាមផ្លូវលេខ271ចាពីជើងទៅត្បូងហើយមកដល់ចំណុចខាងលើអស់ធម្មពលទៅមុខលែងរួចបានដេកក្រាបនៅលើម៉ូតូទោះបីជាដាស់ក៏អត់ព្រមភ្ញាក់ដែររហូតមកដល់រហូតដល់មេឃធ្លាក់ភ្លៀងទើបអ្នកឃើញហេតុការដាស់ម្ដងទៀតត្រូវបារោះរូបនោះភ្ញាក់ឡើងនិយាយថាមេឃភ្លៀងហើយក៏ម៉ូតូចូលជ្រកក្រោមតាមសម្ចាប់ផ្ទះវិជាពរដ្ឋនេះម្ដងទៀតបាទនេះប្រហែលជាគាត់ជាសមត្ថកិច្ចឬក៏គាត់ខាងក្រមភ្លើងជាការពារភូមិអីក៏យ៉ាងម៉េចបាទនេះដោយសារគាត់ស្វឹងខ្លាំងអញ្ចឹងគាត់គ្មានកន្លែងសម្រាកអញ្ចឹងលើម៉ូតូនឹងបដោះអសន្នសិនទម្រាំស្វាងត្រឡប់